គណៈជនជាទីគោរពសម្រាប់ថ្ងៃអាទិត្យទី21ខែសីហាឆ្នាំ2022ពុំមានអ្នកជំងឺកូវីដ19ថ្មីបាត់បង់ជីវិតនោះទេខណៈរដ្ឋឃើញឆ្លងជាង1500ករណីក្នុងរយៈពេលដូចនេះនៅទូទាំងប្រទេសវៀតណាម ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃអាទិត្យសប្តាហ៍នេះបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺកូវីដ -19 ចំនួន1560មើលករណីទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបេតាមការជិមផ្សាយដោយទីភ្នាក់ងារសាធារណមានអាវៀតណាមនៅថ្ងៃទី21ខែសីហាឆ្នាំ2022នៅក្នុងរបាយការណ៍ថ្ងៃអាទិត្យនេះដែរអាវៀតណាមពុំបានរកឃើញអ្នកឆ្លប់ថ្មីដែលសារតែកជំងឺកូវីដ -19 នោះទេគិតត្រឹមថ្ងៃទី21ខែ សីហាឆ្នាំ2022វៀតណាមមានករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន11លាន338,35819អ្នកនៅក្នុងនោះអ្នកជំងឺជាសះស្បើយមានចំនួន10លាន72,457អ្នកនិងអ្នកស្លាប់សរុបមានចំនួន43,105អ្នក ບໍລ bon an, ິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ